កាលដែលវៀតណាមឆ្លោះគ្នាជាមួយចិនអញ្ចឹងទីផ្សារធំរបស់ចិនក៏នៅវៀតណាមដែរបងប្អូនហ្នឹងឯងខ្ញុំគិតអីខ្ញុំចូលចិត្តគិតពីតូចទៅខ្ញុំចង់គិតអាធំហើយអង្គុយអុកគូតឈឺហ្នឹងទេយើងកាយើងគិតតែរឿងធំធំប៉ុន្តែរឿងពីទូចទូចទៅហ្នឹងយើងអាចបានគិតឃើញឧទាហរណ៍ដូចជាការដែលចិនហើយវៀតណាមមានរឿងសមុទ្រខាងត្បូងនោះប្រជាជនវៀតណាមគាត់ប្រកាសឈប់ទិញផលិតផលចិនវឹបចិនខាតរាប់រយលានអាហ្នឹងបង្ហាញថាម៉េចបងប្អូនគេសាមគ្គីគ្នាល្អទេជួនកាលគេមិនបាច់ច្បាំងទេតែចេញពីមនុស្សម្នាក់ម្នាក់ម្នាក់វារាប់លានអ្នកក៏ដល់គេផ្អាកទិញបោះចិនតាមអាទិត្យហ្នឹងចិនខាតដល់ប្រមាណ100លានអាហ្នឹងជារឿងដែលប្រជាជនអាចធ្វើបានណាវាមកពីការយល់វាមកពីការចេះសាមគ្គីគ្នាឃើញទេបោះខ្មៅយើងក៏ដូចគ្នាដែរអងៃយើងមិនបង្រៀនគ្នាយើងឲ្យមានស្មារតីក្នុងការធ្វើការងារហត្ថកម្មដូចខ្ញុំកាលនៅដើរទេសនាខ្ញុំទៅដល់តំបន់ណាខ្ញុំប្រាប់តែប្រជាជនឲ្យដាំដំណាំជុំវិញផ្ទះហូបកុំគិតរឿងលក់មកគិតរឿងហូបសិនមើលហើយខ្ញុំប្រាប់ចឹងបើសិនជាជុំវិញផ្ទះយើងនៅដីតតេហើយគ្រាន់តែលបងហូបអាលបងដុះតាមលបងមានដណ្ដងមានស្លឹកបាសមានស្អីស្អីអាហ្នឹងគ្រាន់តែចឹងមិនដាំហើយដឹកខ្ញុំវាអស់ចាយ៉ាងក្រៃគ្រាន់តែសក្រីខ្ទឹមដឹកមកពីវៀតណាមដែរនេះអារបស់ជុះអាចដុះម៉ាតូសបើមិនដាំលក់ក៏យើងដាំម៉ាប់ហូបទៅណាអាជុំវិញផ្ទះយើងដែលមានដីហ្នឹងអ្នកអត់ដីខ្ញុំថាទេប៉ុន្តែមិនបន្ទោសពួកគាត់ទេអាចមកពីយើងវាភ្លេចរឿងណែនាំគ្នាហ្នឹងណែនាំគ្នាហ្នឹងខ្ញុំលើកពីចាស់ចាស់ពីដើមជាប្រសងពីដើមលោកដឹងសុកទុកពជាពរដ្ឋចំណោះជើងវត្តណាខ្ជិលណាមិនដាំតំណាំអីលោកស្ដីលោកបដៅខ្ញុំមកលើករឿងមួយគ្រូខ្ញុំប្រាប់គ្រូលោកពីដើមសម័យពីដើមមានបរោះម្នាក់ហ្នឹងទៅសុំស្លឹកគ្រៃលោកអញ្ចឹងសុំស្លឹកគ្រៃហ្នឹងតាមជីវភាពអ្នកស្រុកស្រែខ្ញុំមិននិយាយអ្នកទីក្រុងអ្នកទីក្រុងយល់ហើយអត់បើនៅវត្តហ្នឹងច្រើនដាំដំណាំនេះដំណាំនោះសពតែគ្រប់អញ្ចឹងតាមវត្តតាមអារាមលោកអាសាណាវាដាំតែពេលសុំស្លឹកគ្រៃលោកលោកថាអេឯងនៅឯណានៅលើមេឃឥឡូវលើដីអេបរោះហ្នឹងក៏ថាលោកតាចេះនិយាយលេងសើចនៅលើមេឃហ្នឹងនៅលើដីហ្នឹងហ៎ទៅទៅបានលោកថា
បើនៅលើមេឃបើនៅលើដីចុះសេក្រីអញណាអញដាំលើមេឃឬក៏ដាំលើដីហ្នឹងហើយតែចឹងទៅសើចមកលោកថាលើមិនបាច់យកមកគុលពីគុលឲ្យសម្រាប់ស្លទេទៅយកមកគុំមកគុំយកទាំងអស់ទៅប៉ុន្តែផ្ទះនៅណាផ្ទះប្រាប់នៅតនេះអើយកមកគុំទៅហើយដាំខែក្រោយអញទៅមើលតើអត់មានសក្រីដោះថ្មោងលោកមានអិទ្ធិពលមានអំណាចចឹងណាលោកមិនសូវប្រសពអារឿងទេសនាទៅឋានសួគ៌ឋានពានអីមែនប៉ុន្តែអ្នកប្រយាយប្រយល់មនុស្សឲ្យចេះរស់នៅបច្ចុប្បន្នហ្នឹងលោកចេះធ្វើចឹងអាហ្នឹងដែលខ្ញុំយកអាម៉ូដលហ្នឹងកាលដែលខ្ញុំដើរទេសនាខ្ញុំចេះថាប្រាប់ប្រជាជនចឹងប្រយល់ចឹងថាបើយើងគិតរឿងធំមិនបានគិតរឿងទូចទូចណែបើសិនតែខណ្ឌខ្ទឹមខណ្ឌសក្រីខណ្ឌបលែតគួនអីដឹកមកពីគេដែរបងប្អូនត្រូវយល់ថាបើកើតសង្គ្រាមគេខណ្ឌបាច់ផ្លាស់ច្បាំងឯងគេខណ្ឌឈប់ដឹកមកតែប៉ុណ្ណឹងមានអីស៊ីហើយបើអត់អីស៊ីហើយយកស្អីទៅច្បាំងចាស់បុរាណនិយាយថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយតើអត់ស្បៀងហើយធ្វើអីឃើញទេនឹងដែលយើងមានរឿងច្រើនណាស់ដែលយើងត្រូវបណ្ដោះស្មារតីបណ្ដោះស្អីស្អីដែលយើងអាចធ្វើបានបងប្អូនកុំខំខឹងខ្ញុំឃើញខឹងនឹងរាប់សិបឆ្នាំមកហើយអាខឹងហ្នឹងណារឿងខឹងហ្នឹងខឹងរាប់សិបឆ្នាំហើយតាំងពីខ្ញុំកើតមកខ្ញុំឮតែខឹងអញ្ចឹងឯងតែអាបណ្ដោះកំណត់ធ្វើអីធ្វើអីធ្វើអីនោះវាមិនសូវមានណាក្នុងសង្គមយើងអត់សូវមានទេពីទូចទូចទៅហ្នឹងណាដើម្បីឲ្យកំណត់មានកំណត់ជាតិនិយមឲ្យមានគំនិតស្អីស្អីបដោះពីអាទូទូទៅចេះដាស់ទឿនគ្នាឲ្យវាស្រោចគ្នាដូចសម៉ោចហ្នឹងអាគំនិតចឹងចឹងវាអត់សូវមានវាអត់សូវមានទេបើមានគំនិតខឹងមានខឹងអានេះខឹងអានោះតែអាចង្អល់ផ្លូវថាត្រូវធ្វើអីត្រូវធ្វើអីនេះឲ្យប្រជាជនយល់អត់សូវមានអាហ្នឹងហ្នឹងហើយពួកពេលហៅគេខឹងយើងខឹងខឹងហ្នឹងឧទាហរណ៍ខឹងមេខុំមួយចាខឹងណាមេឃុំនឹងចាញ់ថ្ងៃណាមួយគេថាអើបើបកែធ្វើម្ដងមើលទោះទៅធ្វើអត់កើតទេណាអាគេឲ្យនឹងអត់យើងអត់ខំរៀនអត់ខំអភិវឌ្ឍខ្លួនឯងឲ្យមានចំណេះដឹងហ្នឹងយើងខឹងបានមានអីទេប៉ុន្តែឧទាហរណ៍អាកំពុងតែខឹងខឹងហ្នឹងហើយដបស្រានៅទាំងដៃហ្នឹងរៀនសូត្រអីក៏មិនរៀនសូត្រចំណេះចេះដឹងចំណេះជំនាញអីផ្សេងផ្សេងក៏មិនព្រមនាំគ្នាឲ្យចេះដឹងជាងមុនណាអង្គុយតែខឹងហ្នឹងឯងឥឡូវគេថាហោះធ្វើម្ដងទៅធ្វើកើតអស់ខ្ញុំសួរអត់ចេះអីផងហ្នឹងអាខណ្ឌអង្គុយខឹងហ្នឹងចឹងបានការស្រឡាញ់ខ្លួនយើងស្រឡាញ់ប្រទេសជាតិវាជារឿងល្អប៉ុន្តែត្រឹមតែស្រឡាញ់មិនប្រកាសថាថែបានទេធ្វើតែស្រឡាញ់ធ្វើតែខឹងហ្នឹងដូចប្តីប្រពន្ធអញ្ចឹងវាអីទេអាឆ្លោះគ្នាហ្នឹងក៏មកតែពីស្រឡាញ់ហ្នឹងឯងតែត្រឹមតែស្រឡាញ់ហើយខឹងគ្នាហ្នឹងឯងវាគ្មានសុភមង្គលទេវាត្រូវយកយល់គ្នាវាត្រូវមើលបញ្ហាខ្វះខាតតណាតណៃស្រឡាញ់គ្នាបដូរផ្ដាច់បដូរអាចគ្នាស៊ីមិនក៏ដោយ
តែសេដ្ឋកិច្ចគ្រួសារអត់មានហើយអត់បាយហើយអត់ហូបអត់អីអត់ឆ្នាំសង្កូវហើយមិនដឹងថាវាបានអាស្វីតនឹងមកពីណាឃើញទេអីគេអីអីគេអឺ no money no honey ហ៎ no money no honey ហើយបើ no honey វា no baby ហ៎